ជា2ខែឥឡូវនេះគាត់មានកម្លាំងអាចដើរបានគាត់ខ្លួនបាយ3ថ្ងៃគាត់ស្រួលខ្លួនកណាអោបានធូរតែនៅពេលដែលចេញទៀតមកផ្ទះហើយគាត់នៅផ្ទះគាត់ជាឲ្យសាឆ្នាំ3ខែមកឆ្នាំណាគ្រប់3ខែទៅជួបទៀតទៅជួបទៀតហ្នឹងទៅហើយបន្តប្រាប់យោមពីដំណឹងពេទ្យហ្នឹងប្រាប់យោមណាមានបងប្អូនអីឈឺយោមគួរពិចារណាទៅស្រុកថៃហ្នឹងមានផ្លូវពីរដែលយើងអាចចូលបានផ្លូវទី1យើងមានលិខិតឆ្លងដែនយើងទិញសំបុត្រយន្តហោះហើយយើងជិះយន្តហោះទៅយើងទៅនៅស្រុកគេបានតែ2អាទិត្យទេគឺ14ថ្ងៃហើយគ្រប់14ថ្ងៃយើងត្រូវត្រឡប់មកស្រុកខ្មែរវិញហើយបើយើងមិនត្រឡប់មកក្នុងពេលដាច់ថ្ងៃទី14ហ្នឹងទេនៅរហូតដល់ថ្ងៃទី15 16 17អញ្ចឹងទៅយើងត្រូវបង់លុយឲ្យគេមួយថ្ងៃគឺផាក500បាទមួយថ្ងៃ500បាទមួយថ្ងៃ500បាទស្មើនឹងដុល្លារស្មើនឹង31បាទទៀតហើយបងដូននៅស្រុកខ្មែរមួយដុល្លារហ្នឹងបាន33បាទដូនស្រុកថៃបានតែបងដូននៅស្រុកថៃលុយថៃហ្នឹងថ្លៃជាងណាបាន30បាទបាន31បាទជាងព្រោះនឹងមួយដុល្លារមានន័យថាលុយដុល្លារថ្លៃនៅស្រុកខ្មែរតែថោកនៅស្រុកថៃស្រុកថៃញោមនៅស្រុកថៃនឹងគ្រប់14ថ្ងៃហើយថ្ងៃទី14ហ្នឹងញោមត្រូវតែនៅតទៅទៀតប៉ុន្តែញោមមិនចង់បង់លុយឲ្យគេមួយថ្ងៃ500បាទទេគឺថាញោមទៅព្រំដែនទៅព្រំដែនខ្មែរថៃទៅព្រំដែនឡាវថៃទៅព្រំដែនភូមាថៃទៅឆ្លងចេញពីថៃទៅចូលប្រទេសមួយទៀតព្រោះហើយគឺវាយការអនុញ្ញាតឲ្យចូលមកស្រុកថៃវិញយើងគូថយយើងទៅស្រុកខ្មែរចេញពីថៃចូលខ្មែរគឺហើយយើងចូលថៃវិញអាហ្នឹងយើងចូលវិញបានប៉ុន្តែគេវាយយើងចូលវិញហ្នឹងបានត្រឹមតែ14ថ្ងៃដែរផ្លូវមួយទៀតនោះញោមចង់ចូលថៃញោមត្រូវធ្វើទឹកថាការទឹកថាការនៅខាងទូថៃហ្នឹងបងញោមមានទឹកថាការញោមមានសិទ្ធនៅស្រុកថៃនឹង3ខែគេឲ្យនៅស្រុកគេនឹងអញ្ចឹងពាក្យដែលស្ថានភាពហ្នឹងគឺប្រែមកថាម៉េចបងមានន័យថាម៉េចស្ថានភាពហ្នឹងមានន័យថាវីសាអូគេមកជឿនឹងបើយើងមានស្ថានភាពទៅធ្វើនៅឋានទូថៃនៅស្រុកខ្មែរយើងហ្នឹងគេឲ្យយើងនៅស្រុកថៃហ្នឹងចំនួន3ខែទៅឲ្យរឿងពេទ្យរឿងពេទ្យហ្នឹងមានពេទ្យឯកជនមានពេទ្យរដ្ឋហើយវេជ្ជបណ្ឌិតពេទ្យរដ្ឋហ្នឹងក៏ធ្វើការនៅពេទ្យឯកជនដែរតែអមរិកដែរអូគេមានគ្នាព្រោះពេទ្យហ្នឹងតែងតែខំប្រឹងរលុយឲ្យបានច្រើនចិញ្ចឹមគ្រួសារដុកទ័រនៅរដ្ឋហ្នឹងទៅធ្វើការនៅពេទ្យឯកជនហ្នឹងបានលុយច្រើនជាងរដ្ឋអញ្ចឹងគេធ្វើប៉ែតរត់ផងគេធ្វើប៉ែតឯកជនផងព្រោះឲ្យប៉ែតឯកជននោះថ្លៃយើងប៉ែតរត់ប៉ែតរត់នោះថោកយើងប៉ែតឯកជនប៉ុន្តែប៉ែតគេ
ព្រោះតាមដែលសាមើលទៅគេមានវិជ្ជាជីវៈពីល្អគេគោរពយើងគេយកចិត្តយើងហើយនៅបន្ទប់មួយមួយហ្នឹងគេមានសម្ដាប់ហៅពេទ្យហ្នឹងណាយកមានការអីចុចហៅគេហៅគេគេហៅគេគេមកដូចនៅស្រុកហ្នឹងចឹងបញ្ហាអីថាមិនជួយយើងពិបាកដូចនៅស្រុកខ្មែរទេណាយើងអត់មានឲ្យលុយឲ្យកាក់ដូចនៅស្រុកខ្មែរទេគេថាគេរក្សាយើងគេធ្វើការរបស់គេហ្នឹងបានល្អបែបហ្នឹងបើតាមស្មារតីមើលទៅឆ្នាំពេទ្យមានមកពីបរទេសខ្លះមានមកពីស្រុកថៃហ្នឹងខ្លះជួនកាលគេសរសេរអសថៃទាំងអស់ឆ្នាំពេទ្យហ្នឹងណាតាមចិត្តប្រហែលជាឆ្នាំហ្នឹងធ្វើនៅស្រុកថៃបានជាគេដាក់អសថៃទាំងអស់ហើយឆ្នាំខ្លះមកពីបរទេសដាក់អសអង់គ្លេសណាយើងហើយជួនកាលមានអង់គ្លេសផងមានថៃផងហើយឆ្នាំហ្នឹងយើងលើទៅមានប្រសិទ្ធភាពហ្នឹងយើងយើងលើទៅបានគួរខ្លួននៃជឿទុកចិត្តអីច្រើនណាជួនកាលវាមិនបានដូចចិត្តដែរប៉ុន្តែយើងវាមិនដឹងថាមានប្រសិទ្ធភាពប៉ុណ្ណាតែយើងមើលឃើញជាទូទៅថាមានប្រសិទ្ធភាពខ្លាំងហើយនៅស្រុកខ្មែរយកមកថ្មហ្នឹងมันមានសង្ឃឹមគេឲ្យទៅដូរឈាមហើយប្រហែលជាវាកាត់អាយាណាយាណាទៀតដូចញោមថានីរបស់ខ្ញុំតែហ្នឹងណាអូហើយដល់ពេលទៅថៃគឺថាមានឈ្មោះអីផងមានជឿឲ្យដូចស្រុកខ្មែរដែលគេថាហ្នឹងផងគឺមិនក៏បានតែជឿតិចទៅគេអាចមើលបានគេណាគេអាចជឿបាល់បានហើយដល់ពេលទៅសម្រាប់នៅពេទ្យគេទៅស្រួលមែនគេថាគេដឹងថារោគអីរោគអីគេដាក់ថ្នាំមកគេថាត្រូវរោគយ៉ាងម៉េចណាគេឃើញរោគយ៉ាងម៉េចស្រុកនេះចឹងហើយស្រុកគេបើឲ្យទីបំផុតមកឃើញថាលទ្ធផលគឺថាធ្វើតែចាំបានទាំងអស់ណាយល់ហើយយើងមកថ្នាក់ត្រឡប់ទៅវិញហ្នឹងមុននឹងត្រឡប់ទៅហ្នឹងគាត់ដើរបានគាត់និយាយបានគាត់ឃ្លានគាត់អីចេះឃ្លានចេះហើយមានកម្លាំងមានអីហើយដល់ពេលជីកឡានយងជីកឡានពីបាងកកទៅប៉ោយប៉ែតហើយជា5ម៉ោងអូយបាទហើយពីប៉ោយប៉ែតទៅដល់ពេញហ្នឹងប្រហែលជា5 6ម៉ោងអូយហើយអញ្ចឹងអាការជីកឡាននឹងគឺធ្វើឲ្យគាត់នឹងធួនធ្ងរត្រូវអូនធ្វើឡានដែលជីឡាននឹងពួកអាស្បត់ជឿនងវាតែឡានថ្លៃយកឲ្យជីឡានទៅមើលចុះមើលឡានចាឡានថ្លៃឡានថ្លៃឡានថ្លៃដល់ពេលអញ្ចឹងនិយាយជាមួយយកថាយកមកឡើងជីឡានជីយន្តហោះដល់ពេលអញ្ចឹងគាត់អាចជីឡានគាត់ចង់លុយដែរគាត់ថ្មីណាយកគាត់ជីឡានហ្នឹងជីឡានទៅដល់ផ្ទះអញ្ចឹងហើយគាត់តាមទៅពេញនោះគឺថាគេឲ្យដែលក្លែងគេមានក្រែគេមានក្រែក៏ប៉ុន្តែយើងវាអាក្រែហ្នឹងມັນក្រែស្រួលទី1ក្រែវាມັນស្រួលມັນដូចពូកក្រែមិនដូចពូកណាក្រែអាទី2ផ្លូវហ្នឹងវាມັນឡើងលោកកលាក់ទី3អ្នកបើកឡានស្រុកខ្មែរដឹងស្រាប់ហ្នឹងលឿនអូដូចណាញោមហ្នឹងដូចគេរែងចឹងប៉ុន្តែខ្ញុំគិតថាបានសម្បានបានទៀតពីពេញទៅដល់ផ្ទះទៀត3 4ម៉ោងទៀតហើយបងលោកនិយាយយ៉ាប់មែនតើឥឡូវទៅបានស្រួល3ថ្ងៃសូមអរគុណយើងទាំងអស់គ្នាម្ដងទៀតណាយោអរគុណសេចក្ដីយើងទៀតនឹងយើងត្រៃយើងតាមជួយស្មាគ្រប់យ៉ាងទាំងអស់អរគុណយើងទាំងអស់គ្នាបានបងបានកសលហើយថាបានសាងសង់ជួយដល់យើងទាំងអស់គ្នាជួយយើងបានជាទាំងអស់គ្នាតាមចិត្តបានស្គាល់ទាំងអស់គ្នាយកបងទៅប្រជាបាទយើងបានសាងសង់ស្មាបានសាងសង់ទាំងអស់អតិជនទៅដល់
ជាយោពុទ្ធបរិស័ទដែលជាសពការីជួនរបស់វត្តទតនារបស់យើងក្រៃជាសពការីជួនរបស់ញាតិញោមទាំងអស់គ្នាក្តីសូមអស់លោកទាំងអស់បានបន់បានកសលអំពីយោមនិងអាត្មាទាំងអស់គ្នាបានបន់បានកសលហើយសូមជួយផុតអំពីទុក្ខគ្រប់បែបយ៉ាងតាមការដឹកនាំសុខភាពគ្រប់កម្រិតខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យការសុខកាន់ចម្រើនតទៅយ៉ាងទៀតសូមយោមទាំងអស់គ្នាព្រមទាំងក្រុមគ្រួសារបងប្អូនក្រុមចិត្តញាតិមិត្តជិតឆ្ងាយគ្រប់ទីកន្លែងទាំងអស់បានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការគឺអាយុសូមបានអាយុវែងវណ្ណៈសូមមានពរសម្បូរកាយគ្រប់បរិច្ឆាឆាយសុខៈសូមបានសុខកាយសុខកាយចិត្តពលិយសូមមានកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានយោមកណាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាសម្បីអាថានឡើយសូមឡាទូសូមបានតបវចៈមួយទៀតថ្មាយល់ថាបើមានឈឺអីខ្លាំងខ្លួនធ្ងរត្រូវអស់លុយដល់រាប់ពាន់មិនគួរនៅជាបាក្រុកខ្មែរត្រូវបងគួរតែទៅស្រុកថៃពីព្រោះអីលោកមួយអង្គនៅស្រុកថៃនឹងស្គាល់អាត្មាលោកធ្លាប់មកវត្តយើងដែរលោកមានញោមឈ្មោះដែរឈ្មោះតម្រងនោមទៅប៉ារូស៊ីជួតែក្រមអស់ឆ្នាំលើប្រទេសអស់រាប់រយទៅប៉ាឯកជួនអស់1000ជាងអត់ចុះឡើងចុះឡើងទៅទីមានបានស្អីទៅទៅដល់ថៃទៅដល់ថៃនោះគេមើលជាត្រឡប់មកស្រុកខ្មែរវិញមានអស់ប៉ុន្មានផងនៅស្រុកថៃនោះទៅប៉ាអស់ឆ្នាំប្រហែលជា2,000 3,000 បាតប៉ុណ្ណឹងទេថោតែគេតែត្រាប់ហ្នឹងគឺប៉ាគេល្អគេដឹងថារោគអីរោគអីគេដឹងថាមើលជាឬគឺមើលគេហើយគេមិនដឹងថាជំងឺអីទេគេអត់មើលទេគេមិនមើលទេតែតោះយកមកណានេះណាឡើងបកកហ្នឹងបកគេអត់ដឹងថារោគអីទេណាអញ្ចឹងហើយគេអត់មើលទេគេតោះយកសាច់ហ្នឹងទៅមើលដឹងថារោគអីរោគអីរោគអីបានគេមើលក្នុងខ្លួនយើងក៏ចឹងតែយកឈាមយកអីទៅពិនិត្យមើលគេអីសេរីអីរួចអស់ហើយបានគេមើលណាចឹងចឹងបើគេដឹងរោគអីបានគេមើលបើឲ្យគេដឹងថាជាឬក៏មិនជាអីយ៉ាងមកយ៉ាងគេប្រាប់យើងបើមិនដូចស្រុកខ្មែរដូចកន្លែងផ្លាំកន្លែងសម្លាប់មនុស្សយ៉ាងណាយកបានចាប់ចម្រិតចុះចឹងប្រាប់យើងចាប់ប្រាប់យើងមកហើយថាមានបងប្អូនឯយ៉ាងណាយ៉ាងណាទៅថៃជួនកាលប៉ែតនឹងចេះខ្មែរទៀតពួកខ្មែរសរិនខ្មែរសរិនមិនតែហើយយ៉ាងទៀតគេរាក់ទាក់រកអានយើងព្រោះកាន់ពុទ្ធសាសនាដូចគ្នាណាចូលមកថាស្ពះយើងចឹងខ្ញុំទៅយួនទៅថៃល្អទៅយួនទៅអីទៅទៅថៃទៅល្អជាងពេលស្ដាយគឺគាត់បាយជាងយួនទៅយួនដូចទៅសម្លាប់យកឲ្យសម្លាប់យួនវាមិនដែលស្លាញ់យើងថៃក៏មិនដែលស្លាញ់យើងប៉ុន្តែបើពលរដ្ឋធម្មតាស្លាញ់យើងស្លាញ់គ្នាប៉ុន្តែបើអ្នកនយោបាយវាមិនអានឹងស្អាតធម្មតាថ្ងៃនេះយាយបានបូជាថ្ងៃសិលបានចំនួន24ដុល្លារសូមជួយបុណ្យទីកសោទៅយាយតាមនៅសូមបងប្អូនការយុវណ្ណសុខៈប្រយ័ត្ននឹងបាច់ប៉ាធ្វើតាកម្មបាននឹងនៅរស់បាច់ថាទៅសាអបាកថាណាព្រោះណាមានសូមបានសម្រាប់ដូចណាសូមបានទៅ